Rừng Saka Tevri Prabaromasasda Trung Parom Nơi Saka Tevri Khnong Kriya Đại Prong Trung Đã Nơi Prachonamiyu Sankha Hai Trung Prachun Giang Thmun Khnong Penu Saka Tevri Sdak Diên Mok Thvơ Chi Kaliên Nupatha Bomra Prasasda ពេលលើកយកនៅភេជ្ជនៈសម្រាប់ដាក់ឧច្ចារៈនៃព្រះសាស្តាទ្រង់លើកទូលលើសេរសាយកទៅចោលឥតមានការខ្ពើមរអើមបន្តិចឡើយសំបីតែព្រះភ័ក្រព្រះអង្គក៏មិនស្រពូនក្រៀមក្រំដែរលុះព្រះសាស្តាទ្រង់ជាសះស្បើយហើយសកៈទេវរាជក៏បានត្រឡប់ទៅកាន់ទេវលោកវិញភិក្ខុទាំងឡាយបានប្រជុំគ្នាពោលសរសើរ នៅសកៈទេវរាញព្រះសាស្តាស្ដេចយាងមកក្នុងទីប្រជុំនោះទ្រង់ត្រាស់ថាមនីយភិក្ខុទាំងឡាយកាលដែលសកៈទេវរាញបានធ្វើយ៉ាងនេះមិនមែនជាការអស់ចាទេព្រោះតថាគតមិនបានធ្វើឲ្យសកៈទេវរាញសម្រេចសោតាបដិផលផ្លាស់អត្តភាពចាស់កាន់យកអត្តភាពកំឡោះដូច្នេះហើយ ទើបទ្រង់ត្រាស់នៅប្រគេថានេថាសាធុទេសនៈមរិយានំសន្នវាសោសតិយសុខោអទេសនេនៈពាលានំនចមេវៈសុខិសយាពាលៈសង្កតចារីហេតិខមន្ធានៈសោចតិទុក្ខោពលហេ สังเวสาอมเตเนวะสัพพตีเทโรจะสุขะสังเวสาญิตไตนังเวสัมมาเกโมตัสมาธีรัญจะปัญญัญจะเปหุสตัญจะโทรัญญะไสลังเวตะวันตะเมริยังตังตาติสังสัพพุรสังสเมถัง ភច្ចេថៈអ្នកខត្តៈបឋាងវៈចន្តិមាការបានឃើញនៅព្រះអរិយបុគ្គលទាំងឡាយជាការប្របីការនៅរួមជាមួយព្រះអរិយបុគ្គលទាំងឡាយជាហេតុនាំមកនៅសេចក្តីសុខសពកាលបុគ្គលក៏បីមានសេចក្តីសុខអស់កាលជានិច្ចបានព្រោះមិនបានឃើញនៅបុគ្គលពាលទាំងឡាយបុគ្គលអ្នកប្រព្រឹត្តសំគងដោយបុគ្គលពាល រមែងសោកស្ដាយអស់កាលជាអង្វែងការនៅរួមជាមួយនឹងជនជាតិរមែងជាទុកសំកាលដូចជាការនៅរួមជាមួយនឹងស្ត្រីយ៉ាងដូច្នោះឯងចំណែកការនៅរួមជាមួយនឹងអ្នកប្រាជ្ញរមែងជាសុខដូចជាការជួបជុំនៃញាតិទាំងឡាយយ៉ាងនោះដែរព្រោះហេតុនោះហើយបុគ្គលគួរសេពគប់និងសប្បុរសជាអ្នកមមួនផងមានបញ្ញាផង ជាអ្នកឆ្ងាយចាក់កិលេសផងមានប្រាជ្ញាល្អផងប្រកាសដូចដូច្នេះដូចជាប្រច័ន្ទគប់នៅផ្លូវនៃអ្នកខត្រឹកយ៉ាងនោះឯងសូមអនុមោទនា Thoát mà tiên đời, vọt bật sát sạc cả nạc chá, khai bật tiếng nhìn chơi.